ở đây can Paredes ai mà vinh Leo agar Messi agar Messi ôi ôi plan mà khang cái Enzo Fernandez mà đông ê bà chỉ môi nưng ấy da bako ai có mấy ca to bà ai mà thôi Enzo bà ơi ba chấm nên tại can trong ông lì ở miền Panama thế Enzo bà to và cho bà free corner kick có phải ở miền thế bà này bà Mosru in tam đông ấy dạ clear bà đòi bài gì corner kick vô từ wing để Declan Rice chỉ muốn nưng bà rọi chớ crossing máu yes anh Lê Gordon Anthony Gordon destroy Argentina the first goal for semi-final England Anthony Gordon absolutely wow you said true unbelievable thà hơi ông lấy nhầm miệt ông tăng bị trong bao tông ôi ភាពតានតឹងគាត់ត្រូវបានបំបែកនៅនាទីទី55ពលគឺ Anthony Gordon នៅចង្វាក់លេងរបស់ក្រុមអង់គ្លេស Bill មកពី Hurricane គាត់កាត់បាល់ long ball ហើយគាត់ crossing ទៅខាងឆ្វេងមិនឲ្យទៅ Morgan Roger តែ Declan Rice អ្នកបាញ់បាល់វែងឲ្យនេះហ្នឹងហើយរយទម្លាក់ឲ្យទៅ Morgan Roger នេះលើកនេះគឺ successfully ភ្លឹប tap in យ៉ាងស្អាតពីអង់គ្លេសគឺ Anthony Gordon កីឡាករដែលមានតម្លៃខ្លួនប្រមាណដូចជា80លាន€ដែលបាសេទិញយកទៅពីមុនគាត់លេងនៅណា Anthony Gordon ដូចជានៅ Aston ដែរនៅ Aston Villa នៅ Newcastle United មកហើយនៅ 1-0 ហ្មង Hurricane ដូរខាងឲ្យទៅ Morgan Roger វិញ Reece James បត់ទៅក្រោយទម្លាក់មកវិញណែ Stone ហើយ Declan Rice បាល់នឹងគឺគ្រោះថ្នាក់ណាស់មិនរបស់អង់គ្លេសសុទ្ធ on target បានទៀតattacking ដោយ Declan Rice ត្រូវហើយបិទអស់ហើយងាយមើលបាទ Hurricane វិញចុះឡើងកែហ្មង Hurricane រត់អត់ណាមកហើយលើកចូលពី Leo អូយក្បាលជួយបានពី Pickford អាយលបូនីអូបាត់ Spain my all yes the best អែមណាស់សង្គ្រោះបាល់គ្រោះថ្នាក់មួយនេះ Jordan Pickford good job អញ្ចឹងបានថាមិនបាច់ឆ្ងល់ថាម៉េចបានគ្រូចេះទៅទុកចិត្តគាត់ណែអុកពីលេខ15របស់សង់ទីនមិញឯគូគាត់នឹងគឺ Depo នឹងហើយបាទគាត់កាចដូចគ្នាមកដល់ជើងរបស់ Depo Rodrigo Depo លើកចូលគ្លៀបានទៅវិញពី Jordan Pickford ហៅមែនណាអញ្ចឹងបានគ្រូចេះទុកចិត្ត Pickford បាល់អញ្ចឹងគាត់ reflect គេគាត់ reflect លឿនបាល់នេះមកអុកលឺល្អហួរ goal ល្អមកវិញជាបន្តទៀតពី Cristiano Romero Enzo មកដល់ជើងរបស់ Leo Messi លើកចូលកាក់កណ្ដុងGonzalez wow the free header ទៀតឲ្យ Gonzalez 4 ដងហើយតែបាល់នេះគឺប្រហែលបានមែនអាឡុងទីនបាទការលើកចេញពី Lionel នេះ offside បន្តិចបងប្អូនoffside ទាំងឆ្វេងស្ដាំតែម្ដងគឺមាន Monte ទៅវិញដឹកឡើងពី Otamendi ស្រូអ៊ីនឡើងទៅស្លាប់មកវិញជាបន្តពី Julian Alvarez ទម្លាក់មកខាងក្រោមអធិស្ឋានបាទគឺ Gonzalez មកវិញឲ្យទៅកាន់ Enzo ផ្ដាច់មួយជើងពីចម្ងាយអូយបាទ Pickford តាមទីអង់គ្លេស Jordan Pickford នេះ Enzo Fernandez ទាត់ crossing បាល់នេះកោងឡើងគួចបាល់កាក់មកវិញពី Lionel ឲ្យទៅកាន់ Paredes មកខាងក្រោម Lionel ទាញអាការ៉ាមេស៊ីបដូរជើងមួយ Enzo Fernandez តាមមែនមួយស្មើគោល Enzo ជួយម៉ៃ Enzo ហើយមកគ្រាប់នេះស្អាតពេកហើយណែប្រពន្ធ Messi គាត់យកបាត់ហើយណែអាយបាទ fan សបាយអស់បាត់ពី3ដងមាញ់គាត់2ជើងចុងក្រោយអត់ចូលមកគ្រាប់អាចនិយាយថាប៊ីសចូលមកគ្រាប់ចូលវាត្បាក់យកនេះព្យាយាមតតែចូលមែន Enzo Fernandez សុំរូបភាព replay បាល់នេះ exact time មែនឲ្យមក Lionel អត់មាន offside ទេ Lionel លោកពូស៊ីឱកាសអាស៊ីបានមកគ្រាប់ទៀតហើយពូស៊ីឲ្យមកទប់បន្តិចភ្លឹបអាយយ Enzo ល្អម្លេះម៉ាល់នេះកាច់ឡើងអស់មុំ Pickford គាត់លូតទៅនេះគាត់លូតអស់ហើយប៉ុណ្ណេះបងប្អូនយើង
ไม่ได้ปูตอนแรกมาวิ่งไอEnzoไอGonzalez จะเมาส์มาอลิสเตอร์ โอ้เรียนเลยอุ้ย โอ้ยไม่ติด โอ้ย อ๋อเลียนนั่นเมสซี่อาการเมสซี่เลือกโจถ่ายไปกับบ้า Mệt kìa. Mệt. จนมาซัมติมันจังมัน Làm bên bên. เอาเลยมึงไอ้สิเป็นจังหวะจังเตียด โกลาโซ 20 Willy cho nên đi. โอ้ยจับบัตรอองลีทำแมนจงมองนี่อะต้องตีสลับบ้านแมน Ủa, sao? ปีตัวดึงมวย Lì ô. ก้าวซับปี เกซีมวยโซนตามต่อมา จับ Một cái lì việc bộ. น่าจองตีนี่สาหายแมนจงมองนี่จงมองนี่แมนนะผมบุญในตีแทนมาสลับอองลีบ้านแมน จะน้อยไปแล้วเอาตียังปี อองลีเอ้ยแน่ยังบ่เบอร์รูปเพียบรีเพลย์มากอลิสเตอร์ตุบให้มาเจอเตอร์นี่บีอาร์โจให้กับพลาดมาโดยเจอบอลสเปนเคลียร์บอลอดได้เกียร์สเปนอ๋อเลียนเนลเตียนปีเนี่ยนะเลียนเนลเลือกเมาส์ลึบ อักซีทีนะ อาซีปีดองทิศมาปรากฏในอาซีปี Lì xì pì gì. ทว่าแต่บัดแต่กอดบานสุดเป็นโจตีแต่ก็อาซีปีครบเลือกเจงปีเลียนนันมาซีโดยจิปรามปรากฏกลองมอกดมันได้แรงคิงติดจิมผมไปจอยตีผมไปจอยล่างแต่ดองจุ่มมาอ่ะลูกปูซีนื้อแต่ละอแบบไป3 10ผมไปชนะผมบุญชนะไหม